្រក់ទៅអាក្រក់ទៅលើឆាកអន្តរជាតិមិនថាពលរដ្ឋខ្លួនឯងទេចឹងហើយយើងគិតថាប្រទេសកម្ពុជាលោកហ៊ុនសែនកំពុងបែងចែកប្រទេសមួយជាគេហៅថាប្រជាជនមួយប៉ុន្តែរូបភាពការគ្រប់គ្រងចែកជាពីរផ្នែកផងដែរបាទឬក៏អាចទៅដល់អនាគតទៅមុខទៀតវៀតណាមមិនសบายចិត្តអាចវាយប្រហារមកលើកម្ពុជាក្នុងប្រការណាមួយយកប្រជាជាតិនេះជាប្រពន្ធទួលដោយការប្រវត្តិសាស្ត្របានចារួចទៅហើយថាប្រជាជាតិកាលពីចំនួនមុននោះគឺចែកពុះជ្រៀកទឹកដីរវាងកម្ពុជានិងវៀតណាមហ្នឹងឯងឥឡូវនេះយើងឃើញអាបន្ទាត់ហ្នឹងវាកំពុងដើរឈានមករកផ្លូវដដែលបែបហ្នឹងឯងបាទហើយយើងបារម្ភពិសេសបំផុតនោះគឺពាក់ព័ន្ធនឹងយើងមើលឃើញសេណារីយ៉ូនេះមិនមែនលោកហ៊ុនសែនធ្វើប្រជាជាតិហ្វូណនេះដើម្បីជាតិកម្ពុជាដើម្បីពលរដ្ឋកម្ពុជាទេគឺធ្វើដើម្បីបំពេញចិត្តជនជាតិចិនពេញចិត្តប្រទេសចិនវិញទេដើម្បីពង្រឹងអំណាចកងទ័ពនៅអាស៊ីអាគ្នេយ៍ជាហៅកាត់ថាអាស៊ាននេះវិញបាទព្រោះយើងដឹងហើយចិនមួយទស្សវត្សចុងក្រោយនេះគឺមានការបង្រឹងអំណាចនៅអាស៊ីអាគ្នេយ៍យ៉ាងនេះមិនចង់ឲ្យប្រទេសលោកសេរីខាងលិចមានបារាំងជប៉ុនអាមេរិកកាំងអង់គ្លេសអីវ៉ាន់ហ្នឹងមកចូលមកទឹកដីអាស៊ីឯងគឺគេចង់ក្តោបក្តាប់នៅតំបន់អាស៊ីអាគ្នេយ៍នេះរហូតដល់ឈានពាននៅសមុទ្រចិនខាងត្បូងមកទៀតបាទក្នុងនោះដែរយើងឃើញថាប្រទេសកម្ពុជាយើងរងគ្រោះផ្ទួនផ្ទួនដោយសារយើងចំពាក់បំណុលហើយក៏ខ្លាចជាកូនបំណុលរបស់ចិនចិនបញ្ជាឆ្វេងឆ្វេងស្ដាំស្ដាំបានចំណុចទាំងនេះឲ្យធ្វើឲ្យពលរដ្ឋខ្មែរព្រួយបារម្ភនិងខ្មែររាល់ថ្ងៃនៅក្នុងប្រទេសកម្ពុជាកំពុងរងទុក្ខដោយសារយើងជាកូនបំណុលរបស់ចិននេះបាទសូមអរគុណបងប្អូនអ្នកសិនបាទចាសសូមអរគុណច្រើនចំពោះការបកស្រាយរបស់បងចម្រឿនចាសចំពោះការដែលយើងឃើញថាកម្ពុជាកំពុងតែឈានទៅរកការធ្លាក់ចូលទៅក្នុងបំណុលរវាងកម្ពុជាហើយនឹងចិនដោយសារតែមេដឹកនាំរបស់យើងតែងតែរំពឹងទៅលើចិនជានិច្ចក្នុងការអភិវឌ្ឍអ្វីមួយឬក៏អភិវឌ្ឍអ្វីបន្តិចបន្តួចនៅក្នុងប្រទេសខ្លួនឯងគឺมันមានសមត្ថភាពឬក៏ថវិកាគេហៅថាថវិកាជាតិថវិកាផ្ទាល់ខ្លួននោះទេចាសបែរជារំពឹងទៅលើតែថវិការបស់ចិនអញ្ចឹងចំពោះចាសប្រធានបទយើងដែលនិយាយអំពីការជីកប្រេកជីករហូតដល់ថ្នាក់អាចបែងចែកប្រទេសកម្ពុជាចេញជាពីរនោះតើចំណាប់អារម្មណ៍របស់បងលីមេងតើយល់យ៉ាងណាដែរបងចាលឺបើកមើលនេះមញូតបងអត់លឺសំឡេងបងនិយាយទេហើយទីគាត់កាំងអូហ្នឹងហើយបាយទីកាយសេវាចាបើសិនជាបងលីមេងគាត់ស្ទើរសេវាអញ្ចឹងហើយសូមជូនសំណួរនេះទៅបងដាឡេវិញតើចំណាប់អារម្មណ៍របស់បងយល់យ៉ាងណាដែរចំពោះប្រធានបទយើងថ្ងៃនេះចាការពិតណាបាទតែចំពោះប្រជាជននេះយើងឃើញដំណើររៀបចំរបស់ក្រុមគ្រួសារសកលហ៊ុនហ្នឹងគឺជាយាមបំបែកខ្មែរជា2ហើយខ្ញុំជុំសំបន្ថែមទៅអ្វីដែលចំនួនគាត់បានលើកឡើងមុននេះគឺមិនមែនជាការស្នើសុំទៅតាមមន្ត្រីនានាតាមក្រសួងទេគឺជាការចាប់បង្ខំឲ្យពួកគាត់ដូរ profile ដាក់រូប profile នៅលើ Facebook ហ្នឹងចលនាហ្នឹងគឺថាចាប់បង្ខំពួកគាត់ឲ្យប្រើ profile ហ្នឹងទោះបីជាមន្ត្រីរាជការភាគច្រើនគាត់មិនគ្រប់គ្រងក៏ដោយប៉ុន្តែដោយសារតែធ្វើការនៅក្នុងក្រសួងស្ថាប័នដែលគេគ្រប់គ្រងបើសិនជាគេដាក់បញ្ជាមកឲ្យយើងដូរ profile នៅលើរូបនៅលើ Facebook ហ្នឹងឲ្យគ្រប់គ្រងពូណនយើងមិនគ្រប់គ្រងពួកគាត់ប្រឈមទៅនឹងការធ្វើទុកបុកម្នេញរឿងរើសអើងផ្សេងៗហើយអាចនឹងចោតប្រកាន់ថាពួកគាត់នឹងគឺជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងអីជាដើមនេះគឺជាទង្វើថោកទាបរបស់ការដឹកនាំនៃប្រវិនៀបប្រខិតប្រខំប្រជញ្ញប្រជាអញ្ចឹងពួកគាត់គ្មានជំរឿទេទោះបីជាមានអ្នកខ្លះគាត់ដាក់ profile អីគ្រប់គ្រងប្រជាពលរដ្ឋក៏ដោយវាផ្ទុយទៅនឹងឆន្ទៈពីព្រោះប្រជានេះយើងនិយាយចំទៅវាជីកខុសទៅក្នុង
កលក្ខសៈហើយបើយើងនិយាយទៅគឺមិនមែនជាប្រជារបស់ខ្មែរគឺជាប្រជារបស់ចិនហើយប្រជារបស់ចិននេះគឺប្រឈមទៅនឹងការខឹងសម្បាពីប្រទេសយួនដែលជាចៅហ្វាយនាយរបស់ហ៊ុនសែនហើយយើងដឹងហើយហ៊ុនសែនគាត់គ្មានកម្លាំងគ្មានអីណាអាចទប់ទល់ទៅនឹងកងទ័ពបរទេសទេបាទគឺកងកម្លាំងរបស់ក្រុមហ៊ុនសែននឹងគឺបានមានសមត្ថភាពត្រឹមតែបំបាក់ខ្មែរគ្នាឯងធ្វើបាបខ្មែរធ្វើគ្នាឯងជាពិសេសគឺសម្លុតបានត្រឹមតែប្រជាជនស៊ីវិលទូទៅសម្លុតបានត្រឹមតែប្រជាពលរដ្ឋម្ចាស់ដីធ្លីដើម្បីគម្រាមកំហែងប្លន់យកដីធ្លីពីពួកគាត់តែប៉ុណ្ណោះកម្លាំងកងកម្លាំងប្រដាប់អាវុធរបស់តកូលហ៊ុនដែលដឹកនាំដោយតកូលហ៊ុននឹងគឺមិនអាចមានសមត្ថភាពគ្រប់គ្រងការពារខ្លួនការពារជាតិបាននេះអញ្ចឹងនៅពេលដែលជីកប្រេកនេះធ្វើឲ្យមានការរកម្មរកុសជាមួយនឹងប្រទេសជិតខាងជាប្រទេសជាពិសេសប្រទេសយួនដែលធ្លាប់មានឥទ្ធិពលត្រួតត្រារបស់ហ៊ុនសែនជាង40ឆ្នាំមកនេះនៅពេលហ្នឹងគេអាចប្រើលេសហ្នឹងបាទគេនឹងយល់លេសហ្នឹងថាការជីកប្រេកនេះបង្កបញ្ហាអសន្តិសុខដល់សុវត្ថិភាពសន្តិសុខជាតិរបស់ប្រទេសគេដូច្នេះគេប្រើលេសហ្នឹងគេលើកតបមកគេលើកតបមកដាក់នៅចំហៀងមកខាងប្រេកជីកទៀតតើហ៊ុនសែនហ៊ុនម៉ាណែតនឹងហ៊ានធ្វើអីគេមានគីឡូអីធ្វើអីគេអានេះយើងនិយាយនឹងយើងមិនមែនជាការចោទប្រកាន់លេខពណ៌ទេតែយើងពិភាក្សាប្រុងប្រយ័ត្នទៅនឹងបញ្ហាហ្នឹងហើយវាកលតស័កហ្នឹងគឺយើងដឹងហើយប្រទេសចិនគឺកំពុងតែមានបញ្ហាធំហ่าគឺចិនកំពុងតែស្ថិតនៅក្នុងការតាមដានពីអន្តរជាតិជាពិសេសពិភពលោកនៅក្នុងការដំណើរគ្រប់គ្រងតំបន់អាស៊ីអាគ្នេយ៍ផងតំបន់សមុទ្រចិនខាងត្បូងផងដូច្នេះនៅពេលដែលចិនកំពុងតែមានគម្រោងការបែបហ្នឹងហើយយើងប្រជិកក្រោមគម្រោងជំនួយរបស់ចិនលុយរបស់ចិនហើយគេគ្រប់គ្រងរហូតដល់ទៅជាង50ឆ្នាំទៅទៀតអញ្ចឹងយើងគិតមើលទៅបាទ50ឆ្នាំហ្នឹងខ្ញុំនិយាយទៅទងំទៅតកុលប្រជិកនឹងបានមកវិញហ្នឹងសូម្បីតែហ៊ុនម៉ាណែតហ្នឹងមិនដឹងជាបាននៅសល់អត់នៅរស់បន្តបានឃើញប្រជិកនឹងខ្លាចកម្មសិទ្ធិរបស់ខ្មែរឬក៏យ៉ាងណាផងបាទ50ឆ្នាំហ៊ុនម៉ាណែតខ្ញុំអីហ្នឹងខ្ញុំមិនថាគេទេថាយើងនេះខ្ញុំហ្នឹងក៏មិនដឹងថាយើងមានឱកាសបានឃើញតែប្រជិកនឹងខ្លាចរបស់ខ្មែរផងបាទអញ្ចឹងមិនថាប្រជិកនឹងគ្រោះថ្នាក់ណាបាទរឿងដែលថាតើជាការពុះចាយប្រទេសកម្ពុជាបានជា2ឬក៏មិនបានហ្នឹងគឺនិយាយឲ្យចំទៅយើងមើលមិនឃើញហើយយើងប្រួយបារម្ភមែនតើវាអាចនឹងចេញទៅផ្លូវហ្នឹងបាទចាអរគុណបងដាឡេចំពោះអ្វីដែលបងលើកឡើងមកមុននឹងបន្តិចមិញគឺបងបាននិយាយថាប្រេកជីកនេះគឺជាមិនមែនជារបស់ខ្មែរទេគឺជារបស់ចិនហេតុអីបានជារបស់ចិនបើប្រេកជីកនេះគឺជាជាលើទឹកដីខ្មែរចាហើយជាធម្មតាទេយើងឃើញឥទ្ធិពលចិនបានធ្វើច្រើនកន្លងមកហើយមិនសម្រាប់ចិនដែលជាប្រទេសមួយដែលមានមហិច្ឆតាឈ្លានពានគ្រប់គ្រងប្រទេសដទៃទោះបីជារបស់នៅស្ថិតនៅក្នុងទឹកដីអ្នកណាក៏ដោយយើងឧទាហរណ៍មើលដូចជានៅប្រទេសស្រីលង្កាកំពុងផែស្ថិតនៅក្នុងទឹកដីស្រីលង្កាប៉ុន្តែចិនជាអ្នកគ្រប់គ្រងបច្ចុប្បន្ននេះពលានយន្តហោះក៏អញ្ចឹងដែរបាទពលានយន្តហោះហ្នឹងគឺចិនគ្រប់គ្រងមួយនោះនៅសៀមរាបហ្នឹងបាទដែលហ៊ានទាំងចំណាយលុយសងបរាំងដែលមានពលានយន្តហោះនៅដែលជួយធ្វើពលានយន្តហោះនៅសៀមរាបស្រាប់ហ្នឹងបាទពលានយន្តហោះចាស់ហ្នឹងបាទបើមិនទាន់ចាប់កិច្ចសន្យាជាមួយនឹងបរាំងផងប៉ុន្តែគេហ៊ានប្រើហ៊ុនសែនឲ្យសងហ៊ុនសែនប្រើសម្ដីខ្លាំងខ្លាំងថាក្លាហានថាហ៊ានសងសំណងជំងឺចិត្តទៅប្រទេសបរាំងដើម្បីធ្វើពលានយន្តហោះថ្មីហើយពលានយន្តហោះថ្មីហ្នឹងគឺចិនជាអ្នកគ្រប់គ្រងហើយឥឡូវនេះប្រជាជនអញ្ចឹងដែរបាទយើងលើហើយគឺរបបហ៊ុនសែនបានសារភាពតាបាទគេបានសារភាពផ្ទាល់ហើយតាគេថាគម្រោង BOT Build Operation ហើយនឹង Transfer មានន័យថាគេសាងសង់
បន្តមកគេដំណើរគេដំណើរការគឺគេគ្រប់គ្រងគឺគេជាអ្នកគ្រប់គ្រងប្រព័ន្ធដំណើរការហ្នឹងបន្តមកបាន transfer ហ្នឹងត្រូវរងចាំពេលដល់ទៅជាង50ឆ្នាំមកបាទអញ្ចឹងហើយបានជាខ្ញុំថាប្រតិជីវិតហ្នឹងជារបស់ចិនរយៈពេលជាង50ឆ្នាំទៅហើយបាទវានឹងមិនមែនជាប្រតិជីវិតរបស់ខ្មែរទេគេជាអ្នកគ្រប់គ្រងហើយយើងដឹងហើយរបស់ហ៊ុនសែនជាពាក់បំណុលចិនវ៉ាន់កជាពាក់បំណុលចិនមិនដឹងរកវិធីអ្វីដោះស្រាយសងចិនបានទេបាទវាច្បាស់ណាស់ហើយមន្ត្រីហ៊ុនសែនមន្ត្រីអ្នកព័ត៌មានសារព័ត៌មានហ៊ុនសែនសយសភាពនោះក៏បាននិយាយដែរគេបាននិយាយគេធ្វើឯងខ្លាំងគម្រាមរហូតដល់ប្រើពាក្យសម្ដីហ៊ុនសែនយកទៅគម្រាមយួនថាយួនហ្នឹងក្បាលប៉ានដែកមិនមែនមិនសិនចិនជីកអាហ្នឹងយើងមានផុសតាមមានសម្ដីច្បាស់លាស់តែបើគឺសយសភាពបានបញ្ជាក់ប្រាប់ចាស់បាទប្រជាជនជារបស់ចិនបាទបាទជារបស់លីមេងហ្នឹងចាបាទបាទបងលីមេងសេវាយ៉ាងណាដែរបាទបងលីមេងស្ដាប់ឮខ្ញុំនិយាយហ៎បងលីមេងស្ដាប់ញូតបាទគាត់ដកស្ដាប់ឮបាទខ្ញុំសូមថែមទៅលើបងដាឡេមានផ្សាខាងលើមិញបន្តិចពាក់ព័ន្ធនឹងចាបាទបាទតាមបាទពាក់បំណុលចិនហ្នឹងគឺចិនបានឧទ្ធរទិស្រីលង្កាគេហៅថារបៀបយើងឆ្ងាយបន្តិចប៉ុន្តែបើយើងក្រឡេកមកប្រទេសជាប់របងរបស់យើងនៅប្រទេសឡាវដែលជាប់ផ្ទះយើងជាប់របងប្រទេសយើងនេះគឺកំពុងផែដល់ធំរបស់ឡាវត្រូវចិនអស់រឹបយកដោយប្រទេសឡាវគ្មានលទ្ធភាពសងបំណុលទៅប្រទេសចិនវិញនេះគឺហើយមួយទៀតគឺគេហៅថាវារីអកេសនីរបស់ឡាវបាទក៏ចិនអស់រឹបយកដែរដោយសារបើខំឲ្យឡាវសងបំណុលតែពាក់ចិនតែឡាវគ្មានលទ្ធភាពអាហ្នឹងយើងមើលឃើញជាក់ស្ដែងចុះកម្ពុជាយើងរាល់ថ្ងៃគឺយើងក៏អត់មានលទ្ធភាពក្នុងការសងបំណុលចិនដែរប៉ុន្តែលោកហ៊ុនសែនបែរកាត់ខេត្តកោះកុងបាទបងប្អូនឃើញហើយខេត្តកោះកុងស្ទើរទាំងអស់ត្រូវបានសម្បទានឲ្យក្រុមហ៊ុនចិនបាទក្រុមហ៊ុនចិនតរូបភាពអង្គការមួយចំនួន 2-3000 ហិកតាប៉ុន្តែធៀបពិតសិតតែជនជាតិចិនបោះទុនគេហៅថាយកកាប់ឈើឈូសឆាយនៅទីនោះគឺបងប្អូនដឹងហើយបាទខេត្តកោះកុងកំពង់សោមបច្ចុប្បន្ននេះគឺពោពេញទៅដោយក្រុមម៉ាហ្វៀរកស៊ីគ្រឿងញៀនចាប់ចម្រិតមនុស្សគ្រប់សពបែបយ៉ាងអានេះហើយគឺដោយសារបើកដៃឲ្យជនជាតិនេះគឺធ្នូក្នុងការលំហើដោះបំណុលណាគ្មានអីសងដល់អញ្ចឹងគេមកធ្វើឲ្យស្រេចចិត្តនៅក្នុងប្រទេសកម្ពុជាទាំងហើយកន្លែងនេះដែលយើងព្រួយបារម្ភទៅអនាគតទៅមុខទៀតបងប្អូនឃើញហើយថ្មីថ្មីនេះពលានយន្តហោះខេត្តសៀមរាបដែលចិនធ្វើថ្មីចម្ងាយ45គីឡូពីទីក្រុងសៀមរាបតើពលរដ្ឋចំណេញអីទៅដល់លើការអភិវឌ្ឍហ្នឹងចូលតម្រាប្រជាជននេះយើងឃើញថាវាអត់មានអីត្រូវចិនត្រូវកងត្រា53ឆ្នាំនោះសោះហើយផលិតផលខ្មែរយើងកំពុងផែទីក្រុងភ្នំពេញរាល់ថ្ងៃដីប្រមាណតែ 2-3 ហិកតាហ្នឹងស្ទើរតែគ្មានកប៉ាល់ចូលបាទដោយសារទឹកវិរៈទី1ទី2កប៉ាល់ហ្នឹងវាមិនដឹកស្អីរាល់ថ្ងៃបាទបើផលិតផលខ្មែរយើងអត់មានទីផ្សារហ្នឹងអត់ប្រទេសណាទទួលទិញហ្នឹងយើងអត់បានអំពីមីវដាររកគិតតែពីចាប់ច្បាច់ប្រជាពលរដ្ឋជាសង្កត់កពលកហ្នឹងអញ្ចឹងត្រង់នោះទាំងអស់នេះខ្ញុំគិតថាជានយោបាយផ្នែកអាស៊ីឬនយោបាយអន្តរជាតិច្រើនជាងក្នុងការជីកប្រែកនេះបាទសូមអរគុណចាអរគុណច្រើនចំពោះបងជំរឿនចាសំណួរខ្ញុំនៅតែចង់សួរដដែលថាតើបងមើលឃើញកត្តាអ្វីខ្លះរហូតដល់ហ៊ាននិយាយថាការជីកប្រែកជីកហ្វូណននេះទៅជាការខណ្ឌចែករវាងប្រទេសកម្ពុជាជា2ហើយខណ្ឌចែកទៅខាងប្រទេសណាចាសូមបងដាឡេជួយបញ្ជាក់កន្លែងហ្នឹងផងអឺជាការប្រួយបារម្ភរបស់យើងគឺប្រជាជននេះអាចខណ្ឌចែករវាងប្រទេសខ្មែរហើយនឹងប្រទេសយួនអាចជាធ្វើជាខ្សែព្រំដែនថ្មីនេះគឺជាការប្រួយបារម្ភពីព្រោះយួនតែងតែមានមហិច្ឆតានៅក្នុងការលេបត្បាក់ទឹកដីខ្មែរអឺ
វាគប់សំទៅនឹងរឿងមួយទៀតបងប្អូនកុំភ្លេចកាលពីឆ្នាំ1999គឺហ៊ុនសែនបានកាត់ខេត្តចំនួន4ខេត្តធំៗខេត្តសំខាន់របស់ខ្មែរចំនួន4ទៅឲ្យប្រទេសយួនគ្រប់គ្រងគឺខេត្តរតនគិរីមណ្ឌលគិរីកញ្ចេះហើយនិងស្ទឹងត្រែងដែលខេត្តហ្នឹងគឺត្រូវបានខណ្ឌចែកពីម្ខាងនៃទន្លេមេគង្គបាទអឺម្យ៉ាងទៀតបើយើងក៏លេខមើលផែនទីទៅលើប្រជាថ្មីហ្នឹងអឺភ្ជាប់ទៅនឹង4ខេត្តដែលហ៊ុនសែនបានកាត់ឲ្យយួនគ្រប់គ្រងនោះគឺយើងឃើញច្បាស់កាន់តែច្បាស់មែនតើណាគឺចំនួនមួយចំហៀងហ្នឹងគឺពិបាកនឹងយើងការពារការពារណាឲ្យហ៊ុនសែនកាលនោះកាលពីឆ្នាំ99ហ៊ុនសែនបានដាក់ឲ្យគ្រប់គ្រងឲ្យយួនគ្រប់គ្រងរហូតដល់ទៅ99ឆ្នាំដែលក្រោយមកហ៊ុនសែនបានធ្វើការផ្សព្វផ្សាយលៀបពណ៌ចោតប្រកាន់ថាលោកប្រធានសំរងស៊ីនឹងគឺជាអ្នកកាត់4ខែទៅឲ្យយួនទៅវិញដោយយកលេសថាការដែលលោកប្រធានឲ្យអនុញ្ញាតឲ្យជនជាតិភាគតិចម៉ុងតាញាអាចរស់នៅលើទឹកដីខ្មែរបានដូចជាប្រជាពលរដ្ឋខ្មែរក្រោមលក្ខខណ្ឌជាប្រជាពលរដ្ឋខ្មែរសោះប៉ុន្តែវាបែរទៅជាចោតប្រកាន់ថាគាត់គឺជាអ្នកកាត់ទឹកដីដែលខុសពីការពិតជាក់ស្ដែងគឺហ៊ុនសែនជាអ្នកសញ្ញេចុះហត្ថលេខាកាត់ខេត្តទាំង4នោះទៅឲ្យហ៊ុនសែនទៅឲ្យវៀតណាមជាអ្នកគ្រប់គ្រងហើយយើងមានទាំងប្រសាសន៍របស់លោកបណ្ឌិតកែមលីដែលគាត់បានវិភាគគាត់បានទៅសិក្សាស្រាវជ្រាវនៅតំបន់ទាំងអស់នោះហើយក្រោយមកត្រូវបានគេធ្វើឃាតគាត់យ៉ាងសោកស្ដាយទីបំផុតនោះបាទដូច្នេះខ្ញុំខ្លាចទៅការបែងចែកកម្ពុជាយើងហ្នឹងគឺមកខាងទន្លេមេគង្គហ្នឹងគឺខ្លាយទៅជាតំបន់ដែលគ្រប់គ្រងរបស់វៀតណាមហើយបងប្អូនខ្ញុំចង់បញ្ជាក់ថាបើសិនជាយើងនិយាយថាអូសម័យនេះហើយគេមិនអាចមកកាត់យកទឹកដីព្រំដែនបានធូរយ៉ាងនេះទេយើងមើលខេត្តយើងមើលគ្រីមៀនៅប្រទេសអ៊ុយក្រែនជាឧទាហរណ៍ដែលថាមិនអាចយកបានបាទហើយម្យ៉ាងទៀតរឿងមួយទៀតដែលបងប្អូនត្រូវមានការតាមដានច្បាស់គឺថារបបហ៊ុនសែនបច្ចុប្បន្ននេះណាក្រោមការដឹកនាំរបស់តកូលហ៊ុនគឺហាក់បីដូចជាកំពុងតែយកប្រទេសលោកសេរីធំៗទាំងអស់ធ្វើជាសត្រូវរបស់ខ្លួនហើយរណបតែប្រទេសចិនមួយទេប៉ុន្តែយើងមើលពីប្រទេសយួនវិញផ្ទុយពីប្រទេសយួនវិញគឺយួនកំពុងតែដើរតួជាអ្នកយកចិត្តយកថ្លើមប្រទេសមហាអំណាចសេរីធំៗជាច្រើនជាពិសេសហ្នឹងគឺសហរដ្ឋអាមេរិកដូច្នេះបើសិនតទៅថ្ងៃមុខបើសិនជាមានចំនួនណាមួយកើតឡើងនោះហើយការទៀមទាលើឆាអន្តរជាតិហ្នឹងគឺយួនវាមានប្រៀបវាដើរបានមុនយើងនៅក្នុងការស្វែងរកជំនួយស្វែងរកការគ្រប់គ្រងពីប្រទេសមហាអំណាចលោកសេរីដូចជាសហរដ្ឋអាមេរិកជាដើមបាទត្រង់ចំណុចហ្នឹងហើយដែលមានការព្រួយបារម្ភមិនត្រឹមតែការពុះបែងចែកព្រំដែនជា2ទេគឺការបែងចែកសង្គមខ្មែរជា2ទៀតបាទគឺតាមរយៈអ្នកគ្រប់គ្រងជីកប្រេកនិងអ្នកដែលមិនគ្រប់គ្រងការជីកប្រេកគឺកំពុងតែធ្វើការបែងចែកឲ្យខ្មែរចោតប្រកាន់អ្នកដែលថាគ្រប់គ្រងការជីកប្រេកហ្នឹងបាទចោតប្រកាន់ថាអ្នកដែលមិនគ្រប់គ្រងនោះគឺជាអ្នកបំផ្លាញផលប្រយោជន៍ជាតិបំផ្លាញអ្នកដែលមិននេះជាអ្នកអីគេក្រុមប្រឆាំងប្រកាសមុខអីជាដើមនោះគឺជាការចាប់កាន់ទង្វើហ្នឹងជាការលៀបពណ៌ជាការបំបែកនៅក្នុងសង្គមដូចគ្នាបាទមិនត្រឹមតែបែងចែកតែព្រំដែននេះបាទចាអរគុណច្រើនចំពោះបងដាលេហើយខ្ញុំចង់ងាកទៅសំណួរមុននឹងបន្តិចដែលបងបាននិយាយអំពីចំពោះការធ្វើ profile រហូតដល់មានពីត្បូងឡើយគឺយើងឃើញថាមានការធ្វើវីដេអូពីសំណាក់មន្ត្រីថ្នាក់ក្រោមឬប្រជាជនធម្មតាអីជាច្រើនក្នុងការគ្រប់គ្រងជីកប្រេកជីកហ្វូណននេះរហូតដល់ថ្នាក់ហ៊ុនសែនចាលោកហ៊ុនសែនហ៊ានស្រែកខ្លាំងៗទៅកាន់វៀតណាមថែមទៀតនៅមិនទាន់ស្ងប់ស្ងាត់
ឥឡូវហ្នឹងគឺមកបើកព្រឹត្តិការណ៍មួយគឺការដូរ profile ខ្ញុំមើលឃើញថាទាំងប្រជាជនធម្មតារួមទាំងតារាអីជាច្រើនគឺនាំគ្នាសម្រុកចាស់ដូរ profile ចំពោះការគ្រប់គ្រងប្រជាជនអញ្ចឹងចំពោះបងចម្រឿនតើបងយកឃើញយ៉ាងម៉េចថាតើលោកហ៊ុនសែនចាគាត់មានការភិតភ័យយ៉ាងម៉េចខ្លះចំពោះការធ្វើព្រឹត្តិការណ៍មួយនេះពីព្រោះថាកន្លងមកគឺមិនងាយក្នុងការឃើញរបបលហ៊ុនសែននេះធ្វើព្រឹត្តិការណ៍ទាំងនេះកើតឡើងនោះទេចាចំពោះការដូរ profile ឬគ្រប់គ្រងអ្វីមួយចាលុះត្រាតែការយកព្រមឲ្យចិនជីកប្រជិកនេះគឺវាមិនស្ថិតនៅក្រោមដៃគេហៅថាមិនស្ថិតនៅក្រោមអំណាចរបស់លោកហ៊ុនសែនវាហួសសមត្ថភាពអំណាចរបស់គាត់បានដល់ថ្នាក់បង្កើតព្រឹត្តិការណ៍ដល់ធំយ៉ាងនេះចាបាទអរគុណសំណួរនេះពិតជាល្អមែនតើបងអូនបានលក្ខណៈអ្វីដែលយើងឃើញបដិបត្តិនយោបាយចុងក្រោយនេះលោកហ៊ុនសែនជាចំណុចធំរបស់គាត់និងបពពួកក្រុមគ្រួសារគាត់គឺចង់រក្សាកិត្តិយសសេចក្តីថ្លៃថ្នូររបស់គាត់ជាពិសេសអំណាចកូនរបស់គាត់ឲ្យមានការគ្រប់គ្រងគ្រប់ក្រសួងមន្ទីរស្ថាប័នទាំងអស់ហ្នឹងដើម្បីបោកប្រាស់ពួកគាត់ដែលជាមន្ត្រីទាំងអស់ហ្នឹងប៉ុន្តែប្រជាពលរដ្ឋក៏ដូចជាមន្ត្រីគ្រប់មជ្ឈដ្ឋានក៏ដឹងច្បាស់ណាស់ថារបបសប្តាហ៍នេះយកចិត្តយកថ្លើមនៃប្រទេសចិននេះគឺដោយសារចិនបានមកទស្សនកិច្ចនៅប្រទេសកម្ពុជាហើយសន្យាការពារព្រោះសារតកូលហ៊ុនក៏ដូចជាលោកហ៊ុនសែនផងដែរនៅអំណាចគ្រប់គ្រងនៃប្រទេសកម្ពុជាបងប្អូនជនរួមជាតិលោកតានិយាយដឹងទេថាហេតុអ្វីបានចិនត្រូវចេញសារការពារមេដឹកនាំប្រទេសមួយទៀតដែលខ្លួនឯងកំពុងកាន់អំណាចពេញដៃប៉ូលីសទាហានកភ្លើងគ្រប់សពបែបយ៉ាងហើយបែបជាប្រទេសផ្សេងមកទៀតប្រកាសការពារពូលហើយអីបងប្អូនឆ្ងល់បងប្អូនឆ្ងល់ដូចខ្ញុំខ្ញុំចោទជាសំណួរចាបាទមួយទៀតបងប្អូនហេតុអ្វីបានលោកហ៊ុនសែនបង្ខំចិត្តនិយាយទាំងគេហៅថាអវិជ្ជាណាដែលខ្លួនឯងមានឥទ្ធិពលទូទាំងប្រទេសមានឥទ្ធិពលគ្រប់ស្ថាប័នទាំងអស់បែហាមាត់ស្ដីតាមសាធារណៈនៅក្នុងបណ្ដាញសង្គមក្នុងព័ត៌មានរបស់គាត់ថាសូមកូនចៅកូនក្មួយតាទួតយាយលួតយាយចៃក្ដាមពូផ្កងមកមានដាក់ profile ដូរដើម្បីតតាំងពួកប្រឆាំងមានន័យថាពួកយើងអ្នកប្រឆាំងនោះគឺនៅខ្លាំងធម្មតាបាទមិនធម្មតាដែលខ្លាចពួកប្រឆាំងនិយាយឲ្យនិយាយចិត្តបង្កូចបង្អាចទៅវាធ្វើឲ្យអកិត្តិយសនិងអំណាចពួករបស់គាត់នឹងអត់ឋិតទេបើអត់ឋិតទេដោយសារយើងឃើញថាបច្ចុប្បន្នពលរដ្ឋកំពុងអត់លុយបង់ធនាគារខ្វះខាតការងារចំណាក់ស្រុកណាប្រទេសអារ៉ាប់យកពលរដ្ឋយើងទៅប្រទេសអារ៉ាប់20 30គ្រួសារវេទនាធ្វើបាបរាប់ខែមកហើយមុននឹងយកមកស្រុកខ្មែរធ្វើកិច្ចសន្យាកុំឲ្យប៉ណ្ដឹងក្រុមហ៊ុនរកស៊ីខុសច្បាប់ទៀតបងប្អូនឃើញទេវាបែកចែកតាំងពីពលរដ្ឋធម្មតារហូតដល់ពលរដ្ឋកំពូលឬថ្នាក់ដឹកនាំកំពូលអញ្ចឹងចំណុចអស់នេះគឺសំគមមកលោកហ៊ុនសែនរាល់ថ្ងៃនេះគឺមានអំណាចតែបាក់ពួកគ្រួសារគាត់ទេបាទបងប្អូនឃើញហើយភាពដឹកនាំរបស់គាត់កំសោយទៅកំសោយទៅពលរដ្ឋទៅហូរយំទូទាំងប្រទេសគាត់អត់និយាយមួយម៉ាត់ប៉ុន្តែរឿងព្រៃជីកគាត់គាត់មកគ្នាបដូរ profile បងប្អូនមានឆ្ងល់ទេពលរដ្ឋអំពីនីរោគឫធ្វើបៃតាគុណធម៌បៃតាសន្តិភាពអត់និយាយអំពីពលរដ្ឋឈឺចាប់ទូទាំងប្រទេសបែរជាមកនិយាយអំពីប្រជាជាតិមកដូរ profile ពីប្រជាជាតិមានតែពួកទីមោកទេដែលដើរធ្វើតាមបែបនេះខ្ញុំមិនជឿថាពួកគាត់នេះទេបើគាត់ធ្វើចឹងដើម្បីបំពេញកិច្ចណាឃើញអាចំណុចទាំងអស់នេះហ៎ខ្ញុំឃើញគណៈបកប្រឆាំងដែលទើបនឹងបង្កើតបានប្រមាណខែនេះទៅជប៉ុនត្រឡប់មកវិញគាត់ទៅចុះពលានយន្តហោះអត់បាននិយាយអីខុសបន្តិចផងគេចាប់ដាក់គុកបងប្អូនឃើញទេចឹងគេបំបិតសម្លេងអ្នកប្រឆាំងគេបំបិតសម្លេងអ្នកជាថបតៃចឹងខ្ញុំជាចំណុចមួយទៀតបើកវងចរទៀតសូមឲ្យអ្នកជាតៃឈប់វាយគ្នាយើងចាប់ដៃគ្នាធ្វើការជាមួយគ្នាពង្រឹងកម្លាំងសាមគ្គីរបស់នេះបាទសូមអរគុណ
ចាអរគុណចំពោះបងចម្រើនអវ័យដែលបងនេះលើកមកហ្នឹងគឺត្រឹមត្រូវចាចំពោះយើងអ្នកប្រជាធិបតេយ្យយើងត្រូវតែចាប់ដៃគ្នាសហការគ្នាធ្វើរឿងដ៏ត្រឹមត្រូវមួយដើម្បីឈានទៅរកការផ្លាស់ប្ដូរចាហើយងាកមកបងដាឡេវិញចាខ្ញុំនៅតែមិនអស់ចិត្តអំពីបញ្ហាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនចាតើបងមើលឃើញដូចខ្ញុំដែរឬទេចំពោះការបាញ់ព្រួយមួយបានចាប់ដល់ទៅ2របស់លោកហ៊ុនសែនចាទី1គឺលោកហ៊ុនសែនប្រកាសក្តាញ់ក្តែងក្នុងការប្រឆាំងជាមួយនឹងវៀតណាមចាហើយគាត់ប្រហែលជាគាត់គិតថាអំណាចផុតពីដៃគាត់អញ្ចឹងដើម្បីលួងចិត្តវៀតណាមបានគឺគាត់តម្រូវឲ្យប្រជាជនកម្ពុជារបស់យើងដូរ profile ផងចេញជាវីដេអូផងដើម្បីគ្រប់គ្រងនៅគម្រោងប្រជាជីកហ្វូណននេះដែលជាចិនជាអ្នកជីកហើយគាត់នឹងងាយស្រួលក្នុងការរៀបការប្រាប់ទៅវៀតណាមថាអូឥឡូវហ្នឹងគឺប្រជាពលរដ្ឋរបស់ខ្ញុំគឺគ្រប់គ្រងយ៉ាងខ្លាំងចំពោះការជីកប្រេកជីកហ្វូណននេះចំពោះខ្ញុំដែលជាអាយ៉ងរបស់វៀតណាមគឺมันអាចប្រឆាំងជាមួយនឹងប្រជាជនកម្ពុជាបានទេតើបងចុះឃើញដូចដែលខ្ញុំនិយាយដែរទេបងចាបងកាលេល្អណាស់បងលើកឡើងចំណុចនេះព្រោះនេះគឺជាអ្វីដែលហ៊ុនសែនកំពុងតែធ្វើគឺគាត់ចង់អូសទាញយកប្រជាពលរដ្ឋនឹងមកធ្វើជាខែលតាមរយៈការគម្រាមកំហែងឲ្យផ្លាស់ប្ដូរ profile ដែលពួកគាត់ទាំងអ្នកដែលអ្នកធ្វើខ្ញុំជឿតែម្ដងគឺអ្នកដាក់ profile ភាកច្រើនគាត់មិនគ្រប់ត្រទេប៉ុន្តែរស់នៅក្នុងរបបគេធ្វើការនៅក្នុងស្ថាប័នរបស់គេគឺពួកគាត់ធ្វើទាំងបង្ខំបាទខ្ញុំនិយាយទៅគឺថាពួកគាត់ធ្វើតែបង្ខំប៉ុន្តែហ៊ុនសែនបានយកអារូបភាពអស់ហ្នឹងឯងដែលយកទៅបោកប្រាស់ប្រាប់ប្រទេសពាក់ព័ន្ធទាំងអស់ថាមានការគ្រប់ត្រជាច្រើនពីប្រជាពលរដ្ឋពីអីហ្នឹងដូច្នេះខ្ញុំចង់ប្រាប់ទៅបងប្អូនក្នុងខាងចំណុចនេះហ៊ុនសែនគ្មានឧបសគ្គពីប្រទេសយួនទេហ៊ុនសែនគ្មានឧបសគ្គនៅក្នុងការជីកប្រេកទេអ្វីដែលហ៊ុនសែនត្រូវការចង់បាននោះគឺការគ្រប់ត្រពីប្រជាពលរដ្ឋហើយម្យ៉ាងទៀតគឺហ៊ុនសែននឹងប្រើគម្រោងជីកប្រេកនេះយកទៅលើកតម្កើងគេឈ្មោះហ៊ុនម៉ាណែតដែលគ្មានការគ្រប់គ្រងតរទាស់ពីប្រជាពលរដ្ឋក៏ដូចជាគណៈប្រជាជនដូច្នេះរឿងប្រេកជីកហ្នឹងគឺហ៊ុនសែនគេចង់ប្រើលបែងព្រួយមួយបាញ់យកសត្វពីរនឹងឯងបាទគឺដើម្បីជីកប្រេកហ្នឹងគឺស្ថិតនៅក្នុងក្រោមការអនុញ្ញាតនាយករដ្ឋមន្ត្រីរបស់ហ៊ុនម៉ាណែតអញ្ចឹងហើយហ៊ុនម៉ាណែតកំពុងតែឡើងមកដោយគ្មានការគ្រប់គ្រងផងគឺហ៊ុនសែនជំរុញឲ្យរឿងហ្នឹងឲ្យคลายទៅជាចលនាមួយគ្រប់គ្រងហ៊ុនម៉ាណែតអញ្ចឹងបងប្អូនប្រយ័ត្នណាល្បិចកលរបស់ហ៊ុនសែនហ្នឹងគឺខូចបាទតាហ្នឹងគឺខូចល្បិចកលខូចតាំងពីក្មេងរហូតដល់អាយុចំណាស់នេះគាត់នៅតែមិនចោលក្បួនខូចទេបាទចាអរគុណចាំចំពោះការបកស្រាយបងដែរឡេសុំទោសលោកអ្នកនាងផងដែលសារតែបងលីមេងផាយជីគាត់ខ្សោយសេវាមែនតើបជាចូលដាច់គេណាចាអញ្ចឹងយើងមិនបានបែងចែកសំណួរទៅសួរគាត់សោះដែលសារតែគាត់មានបញ្ហាអ៊ីនធឺណិតចាហើយងាកមករឿងយើងវិញចំពោះបងចម្រើនបងឃើញថាលោកហ៊ុនសែនណាចាគាត់មិនងាយស្រែកនឹងប្រឆាំងនឹងវៀតណាមទេក៏ប៉ុន្តែគាត់ស្រែកហើយខ្ញុំគិតថាប្រហែលជាគាត់មានអារម្មណ៍ភ័យរហូតដល់អ្នកខ្លះហ្នឹងគឺមន្ត្រីរបស់គាត់ណាចេញមកនិយាយក្តែងក្តែងហ៊ានដកមិនដេញវៀតណាមចេញពីប្រទេសកម្ពុជាទៀតថាបងយល់ឃើញថាតើរឿងនេះជារឿងពិតឬគ្រាន់តែជារឿងប្រឌិតឲ្យតែប្រជាជនសប្បាយចិត្តពីព្រោះថាប្រជាជនរបស់យើងនៅពេលដែលឮថាមានការដេញវៀតណាមចេញពីប្រទេសគឺគាត់សប្បាយចិត្តខ្លាំងមែនទែនពីព្រោះថាវៀតណាមនេះមួយគឺរស់នៅលើទឹកដីកម្ពុជាតែងតែបង្កភាពរញ៉េរញ៉ៃអសន្តិសុខដល់ប្រទេសកម្ពុជាមែនទែនចា៎អញ្ចឹងតើបងមើលយល់ឃើញយល់មើលឃើញហើយនឹងយល់យ៉ាងម៉េចចំពោះគោលនយោបាយនៃការជីកប្រេកជីកហ្វូណននេះចា៎បាទអរគុណបងអូនលក្ខណៈដែលសួរសំណួរដ៏ល្អមែនទែនចំពោះលោកហ៊ុនសែនធ្វើនយោបាយជាង40ឆ្នាំហើយអត់ដែលឃើញថាហ៊ាននិយាយថាឲ្យជាមួយហ៊ុនសែនថាជាមួយយួន
ពេលខ្លះប្រជាពលរដ្ឋទៅមើលព្រំដែនឬពលរដ្ឋទៅតវ៉ានៅព្រំដែនយួនវ៉ាន់ហ្នឹងហ៊ុនសែនហ៊ាននិយាយដល់ហាមាត់ទាំងគម្រោះរបស់គាត់ក៏ថាម៉េចដែរបងប្អូនជួយរំចិត្តគឺគាត់ថាបើអ្នកណាចង់ទៅយកទឹកដីខ្មែរកម្ពុជាក្រោមវិញគាត់ជួនមឈូសណាគាត់ជួនលុយទិញមឈូសទិញអីចឹងទៅបាទនេះហើយដែលយើងមើលឃើញនយោបាយជាផុតរបស់លោកហ៊ុនសែនសពថ្ងៃនេះគាត់និយាយបច្ចុប្បន្ននេះការពិតជានយោបាយជាផុតទេបងប្អូនគឺហ៊ុនសែនមិនដែលហ៊ានប៉ះពាល់យូរនេះបងប្អូនមិនម៉េចអីហេតុអីបាទខ្ញុំនិយាយបែបនេះបងប្អូនពិចារណាមើលបច្ចុប្បន្នទៅបាទលោកហ៊ុនសែនផ្ដល់អ្វីគ្រប់យ៉ាងដែលយួននៅក្នុងប្រទេសកម្ពុជានៅលើបឹងទន្លេសាបទន្លេបាសាក់ទន្លេមេគង្គនៅក្នុងទន្លេគេប្រើនយោបាយមួយគេហៅថាជាផុតនយោបាយមួយដែលមានប្រសិទ្ធភាពគឺគេឲ្យឡើងទៅលើគោកដល់ដីដល់ផ្ទះសាលារៀនទីពេទ្យឲ្យនៅអទន្លេបាសាក់ទន្លេមេគង្គគេដេញថានៅខុសច្បាប់អញ្ចឹងគេឲ្យទៅនៅម្ដងប្រែកនៅបងប្អូនទៅមើលដែរគីឡូម៉ែត្រលេខ9លេខ10ទៅសិតទៅជួនជាវៀតណាមមានដីរស់នៅយ៉ាងស្រួលបួលហើយទន្លេច្បារអំពើបានបងប្អូនទៅមើលទៅប្រែកប្រាបានសុទ្ធតែជួនជាយួនសួរថាហ៊ុនសែនហ៊ានដេញយួនទៅស្រុកខ្មែរទេអើសុំទៅហ៊ុនសែនហ៊ានដេញយួនទៅស្រុកយួនវិញទេអត់ទេហើយខ្ញុំឃើញប្រើមណ្ឌិតខួរជ្រូកដែលគេហៅថាអតីតដើមគ្រាវជ្រូកហ្នឹងមកនិយាយឯណាកម្រៀងកំហែងហ្នឹងយកបានជាផុតតែបងប្អូនណាបើលោកហ៊ុនសែនខ្លាំងណាស់គួរតែបញ្ជាវាយស្តូបចោល25រាជធានីខេត្តដែរដោយទូទួមអ្នកស្ការយើងទៅធ្លាប់ផ្សាយរឿងសឹងរាល់ថ្ងៃអញ្ចឹងណាលោកហ៊ុនសែនចិត្តសឿងណាឥឡូវហ្នឹងវត្តអារាមរបស់យួនពហិររបស់យួនគ្រប់25រាជធានីណាមានសមាគម25រាជធានីរាល់ថ្ងៃនេះជាអង្គការចាត់តាំងចំពោះមុខយួនគ្រប់គ្រងប្រទេសកម្ពុជាលឿនលើហើយស្ទើរតែ 100% ហើយបងប្អូនហ៊ុនសែនរាល់ថ្ងៃនឹងបាក់ពួកគាត់គាត់តែជាទីមោមួយទេបាទគាត់ជាទីមោមួយទេរាល់ថ្ងៃនេះគាត់តែខ្ចីដៃចិនទេបើមានបញ្ហាកើតឡើងណាយួនវាយកព្រែកជីកហ្វូណននឹងមកជាហៀងរបស់យួនមកជាហៀងជារបស់ខ្មែររបស់ខ្មែរវិហៀងទីនេះគឺក្រោមការគ្រប់គ្រងរបស់ចិនបងប្អូនមើលប្រវត្តិសាស្ត្រទៅចិនយួនមិនដែលដល់ផលដល់ខ្មែរយើងទេមានតែចូលមកសម្លាប់ខ្មែរយើងបកាត់បកនេះក្រុមនោះវាគប់ជួននឹងរាល់ថ្ងៃនេះគណៈបកប្រជាជនជាគណៈបករបស់យួនទៅទៀតបាទបងប្អូនសម័យមើលតើគេឲ្យខ្មែរយើងរួចបានសុខទេប្រទេសយើងដែលសម្បូរសបាយសម្បូរសម្បត្តិធម្មជាតិណាមច្ឆារ៉ែព្រៃឈើរំរលាយរហូតដល់អស់លុបបាំងលុបទលេគ្រប់បែបយ៉ាងអត់មានពួកហៅអាចាប់អរិហៅថាពួកដោបអីបាននឹងនិយាយគ្រប់តរបដិសេធក្នុងការដែលលុបបាំងលុបទលេចុះមករឿងព្រៃជីកនេះអត់មានឃើញចំណេញអីដល់ពលរដ្ឋខ្មែរសូម្បីបន្តិចសោះហេតុអីត្រូវធ្វើការគ្រប់តរបងប្អូនស្រមៃមើលណាស្រមៃមើលពេលដែលជីកហើយចិនកាន់53ឆ្នាំបងប្អូន53ឆ្នាំសល់ស្អីបើ53ឆ្នាំដល់ទៅមុខទៀតណាបងប្អូនស្រមៃមើលណាត្រឹមតែជាង10ឆ្នាំដែលបរាំងធ្វើរាផ្លូវអាទិភ្លើងពីកំពង់សោមមកដល់ភ្នំពេញរក្សាតបានក្នុងរាល់ថ្ងៃមើលមិនដឹងឲ្យយេរញ៉ៃណាអាមេរិកកាំងធ្វើផ្លូវជាតិលេខ4រាល់ថ្ងៃខំធ្វើចុងក្រោយឲ្យក្រុមហ៊ុនផ្សេងទៅយកលុយជាប្រវត្តិណារឿងជាច្រើនដែលវាអាក្រក់ទៅអាក្រក់ទៅក្នុងសង្គមខ្មែរចឹងខ្ញុំសូមបាយតោះពីការនិយាយផ្អន់ច្រឡំបន្តិចបន្តួចមុននេះមិនបាទសូមអរគុណចាចាអរគុណច្រើនចំពោះបងជំរឿនដូចបងប្អូនបានចឹងខ្ញុំសូមចូលរួមជាមួយជំរឿនបន្តិចបាទរឿងអត្ថប្រយោជន៍ប្រេកជីកនេះដែលមានតិចតួចបំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរខ្ញុំនិយាយតាមត្រង់ប្រេកជីកនេះមិនមែនថាมันមានផលប្រយោជន៍ទេគឺមានប៉ុន្តែវាតិចតួចបំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរហើយវាមិនស័ក្តិសមទៅនឹងអ្វីដែលរបបហ៊ុនសែនលើកឡើងពីព្រោះថាគឺជាការសម្រួលដល់ការដឹកជញ្ជូនគេសិតតែធ្វើបូកលេខទួលេខបញ្ជាក់ថាមួយកុងតឺន័រចំណេញសំបាន300ប៉ុន្តែខ្ញុំចង់ដឹងថាក្នុងមួយកុងតឺន័រសំបានចំណេញ300ដុល្លារហ្នឹង
តើប្រទេសយើងនេះក្នុងពេលបច្ចុប្បន្ននេះក្រោមការដឹកនាំហិនហោចរបស់តកូលហ៊ុននេះតើមានប្រមាណកុងតឺន័រចេញចូលពីទីក្រុងភ្នំពេញទៅកាន់ផែទៅកាន់សមុទ្រធ្វើដំណើរទៅវិញទៅមកក្នុងមួយថ្ងៃមួយថ្ងៃបាទដូចជំនួយក៏លើកឡើងអញ្ចឹងផ្លូវជាតិលេខ4នៅខាងកើតវត្តភ្នំបាទពងផែភ្នំពេញផ្លូវជាតិលេខ4ដែលអាមេរិកកាំងបានធ្វើមកកោសាងបន្សល់ទុកមកហើយរបបហ៊ុនសែនគ្រាន់តែជួសជុលថែរក្សាហ្នឹងក៏យកទៅដាក់ឲ្យគេរលុយឥឡូវហ្នឹងចិនគេធ្វើផ្លូវលបឿនលឿនហើយយើងមានខ្សែរថភ្លើងផ្លូវដែកដែលអាចដឹកជញ្ជូនទំនិញជាច្រើនកុងតឺន័រពីកំពង់ផែបរសៃអនុចូលមកនៅទីក្រុងចូលមកដល់ទីក្រុងភ្នំពេញយើងមានចំណុចទាំងអស់ហ្នឹងក្នុងការផ្គត់ផ្គង់ការដឹកជញ្ជូនទំនិញទៅវិញទៅមកហេតុអ្វីបានជាយើងមិនប្រើហើយមើលយើងមើលផ្លូវរថភ្លើងមានស្រាប់ហើយមិនទាំងឃើញមានការដឹកជញ្ជូនកុងតឺន័រយ៉ាងមមាញឹកពីក្រុងបរសៃអនុមកទីក្រុងភ្នំពេញផងប៉ុន្តែហេតុអ្វីបានជាចាំបាច់ធ្វើការជីកប្រេកហើយយកលេសប្រើថាដើម្បីជួយដល់ការដឹកជញ្ជូនហ្នឹងបាទអាហ្នឹងវាអត់សមទៅនឹងអ្វីដែលរបស់ហ៊ុនសែននឹងលើកឡើងរឿងមួយទៀតនៅពេលដែលគេលើកឡើងថាប្រេកជីកហ្នឹងគឺជាជួយទៅដល់កសិកម្មខ្ញុំចង់ជម្រាបថាឲ្យរបស់ហ៊ុនសែនហ្នឹងណាថែរក្សាតែប្រេកដែលមានស្រាប់បឹងបួរដែលមានស្រាប់កុំទៅលុបបំផ្លាញបឹងថែមទៅគឺជួយដល់កសិកម្មច្រើនមហាសាលហើយឈប់លុបបំផ្លាញបឹងឈប់យកសំណង់ទៅចាក់លុបតលេលុបដីតលេយើងឃើញមានច្រើនណាឥឡូវអារបៀបលុបតលេនោះដូចហាក់បីដូចជាកំពុងពេញនិយមមែនតើក្រោមការដឹកនាំរបស់តកូលហ៊ុននេះបាទអញ្ចឹងបញ្ឈប់អាទាំងពើអាទាំងពើអស់ហ្នឹងទៅស្ដារប្រេកដែលនៅតាមដែលមានស្រាប់នៅក្នុងប្រទេសយើងជួយជីកបន្ថែមឲ្យប្រេកហ្នឹងហូរទៅដល់តំបន់ដែលប្រជាពលរដ្ឋធ្វើកធ្វើស្រែធ្វើចម្ការទៅធ្វើជីកបឹងជីកស្រះដើម្បីរក្សាទឹកទុកទាំងអស់ហ្នឹងទៅកសាងទំនប់ទឹកតាមប្រេកនីមួយៗដើម្បីថែបិទបើកទឹកចេះរក្សាទឹកពេលណាខែទឹកឡើងនោះយើងមានទឹកទុកប្រើសម្រាប់ពេលដែលខែទឹកស្រកត្រឡប់ទៅវិញហ្នឹងធ្វើតែរឿងអស់ហ្នឹងទៅគឺជំនួយជួយដល់កសិកម្មខ្លាំងណាស់បាទមិនចាំបាច់ជីកប្រេកនឹងទីអាហ្នឹងគឺជាខ្ញុំចង់ប្រៀបធៀបអំពីអត្ថប្រយោជន៍ដែលពួកគេលើកឡើងទៅនឹងការពិតដែលពួកយើងយល់ឃើញថាការប្រេកជីកប្រេកហ្នឹងវាអត់មានចំណេញច្រើនដល់កសិកម្មហើយក៏ដូចជាមិនមានវាមិនសមទៅនឹងការលើកឡើងដើម្បីជួយសម្រួលដល់ការដឹកជញ្ជូនវាព្រោះសេដ្ឋកិច្ចយើងសប្តាហ៍ថ្ងៃនេះវាអត់មានដល់កម្រិតហ្នឹងទេអត់មានដល់កម្រិតហ្នឹងទេបាទរោងចក្រជាច្រើនបិទណាស់ហ៊ុនម៉ាណែតគួរតែរកវិធីធ្វើយ៉ាងណាដើម្បីបើករោងចក្រត្រឡប់មកវិញហើយបើសិនជាហ៊ុនម៉ាណែតថាអូយើងប្រទេសយើងសម័យនេះយើងត្រូវត្រៀមទៅឆ្នាំ2050ដើម្បីគេថាឆ្នាំ2050គេខ្លាចទៅជាប្រទេសអ្នកមានណាខ្ញុំអបើសិនជាបានអញ្ចឹងមែនជាការពិតតែខ្ញុំអប៉ុន្តែខ្ញុំមិនជឿសម្ដីហ្នឹងទេបាទអញ្ចឹងបើសិនជាគេថាឆ្នាំ2050ខ្លាចទៅជាប្រទេសអ្នកមានមែនណាហេតុអីក៏ជីកប្រេកចម្រើ5ម៉ែត្រហ៎បាទដឹកកប៉ាល់អីគេដឹកបញ្ជូនហ្នឹងជីកប្រេកចម្រៅ5ម៉ែត្រហ្នឹងបើសិនជាឆ្នាំ2050ខ្លាចទៅជាប្រទេសអ្នកមានណាគម្រោងប្រេកជីកហ្នឹងត្រូវជីកចម្រៅ10ម៉ែត្របាទពីព្រោះ10ម៉ែត្រខ្ញុំកាត់បងដាលេងទៅចចម្រៅ5ម៉ែត្រនេះប្រហែលគេជីកដើម្បីទូកនេសាទរបស់យួនងាយស្រួលមកនេសាទហើយទូកពុកចាយរបស់យួនហ្នឹងឯងបាទដឹកអីចូលបានបាទដឹកអីចូលបានជីកចម្រៅ5ម៉ែត្រហ្នឹងអញ្ចឹងបានថារឿងនេះវាមានអកំបាំងវាមានល្បិចកលអញ្ចឹងហើយបើយើងមិនគ្រប់ត្រក្នុងការជីកប្រេកហ្នឹងបាទហើយអរគុណបងប្អូនបាទចាអរគុណចំពោះការលើកឡើងរបស់បងដាលេប៉ិតជាត្រឹមត្រូវណាស់បងប្អូនទាំងអស់គ្នាយើងហ៊ុនលោកហ៊ុនសែនគឺគាត់ដឹកនាំរហូតទៅដល់40ឆ្នាំមកហើយមកដល់បច្ចុប្បន្នរហូតដល់តដល់កូនគាត់ទៀតហេតុអីក៏មិននឹកឃើញជីក
ប្រេកជីកចាហើយប្រវត្តិសាស្ត្រក៏បានបង្រៀនយើងមកហើយដែរចំពោះប្រេកជីកវិញទេដែលជាគំរូមួយដែលបងប្អូនគួរណាតែយកមកគិតនិងពិចារណាចំពោះការអ្វីដែលប្រធានបទយើងដាក់ឡើងគឺយើងភ័យខ្លាចក្នុងការខណ្ឌចែកទឹកដីប្រទេសកម្ពុជាជា2ចាខ្ញុំឃើញថាបងនេះចាគាត់ខ្ញុំសំទុះខ្ញុំភ្លេចឈ្មោះគាត់បងលីមេងបាទបងលីមេងបាទប្រមូលផងសម្រាប់ចាគាត់គាត់ព្យាយាមចូលមែនតើក៏ប៉ុន្តែអ៊ីនធឺណិតគាត់ខ្សោយឥឡូវនេះបងស្ដាប់ខ្ញុំបានទេបងចាបាទស្ដាប់បានហើយអូនអរគុណច្រើនណាស់នំចូលបានវេទនាមកពីបងដាឡេបងជំរឿននឹងអត់ជួយគិតគូររឿងអ៊ីនធឺណិតខ្ញុំនឹងបានធ្វើឲ្យពិបាកវេទនាឡើងឡើងហ្នឹងចាឥឡូវបានជិបងចូលមកហើយហើយវិគិនឹងចុងម៉ោងរបស់យើងទៀតឥឡូវចំពោះបងវិញតើបងមានចំណាប់អារម្មណ៍ឃើញថាប្រធានបទយើងដែលដាក់មកថាក្នុងការខណ្ឌចែកប្រទេសកម្ពុជាជា2អំពីការជីកប្រេងជីហ្វូណុលនេះតើបងមានចំណាប់អារម្មណ៍យ៉ាងណាសូមបងបង្ហាញបន្តិចមកចាបាទអរគុណសាជាថ្មីខ្ញុំករណាខ្ញុំសូមកោតសរសើរគុំព្រះធរានុធរៈគ្រប់អង្គសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជាប្រដ្ឋខ្មែរសូមតាមតែប្រៃទោសរសាមានបញ្ហាអ៊ីនធឺណិតជាការពិតតាជីប្រេជីកនេះគឺមានផលប៉ះពាល់ដល់ជាប្រដ្ឋខ្មែរជាច្រើនម៉ឺនគ្រួសារហើយក៏ដូចជាបងជំរឿននិងបងដាឡេបានលើកឡើងអំពីការហែកប្រទេសកម្ពុជាជា2ឲ្យទៅប្រទេសជិតខាងយើងគ្រប់គ្រងជាការពិតណាស់យើងបានឃើញជាក់ស្ដែងនៅជាពិសេសពលរដ្ឋជាខ្មែរដែលរស់នៅស្រុកអស់ធំស្រុកស្អាងក៏ដូចជានៅតាមដងទន្លេមេគង្គនិងដងទន្លេបាសាក់នៅជាដែរនោះបានដឹងហើយស្រាប់ថាព្រែកជ្រៃថាព្រែកជ្រៃដែលព្រំប្រទល់ដែនខ្មែរនិងវៀតណាមបច្ចុប្បន្ននេះបងចម្រឿនដូចជាបងទន្លេបានស្គាល់ហើយព្រែកជ្រៃនឹងពីមុនគឺជាទឹកដីខ្មែរដែលកាន់កាប់ដោយខ្មែរទេហើយនៅទស្សវត្ស80ជាងហ្នឹងក៏ខ្មែរកាន់កាប់នៅហួសពីព្រែកជ្រៃហ្នឹងទៅ4 10 20គីឡូទៅទៀតតែដោយសារអីដោយសារតែការដឹកនាំដោយរបបកូហ៊ុនបានជ្រៀកដីកម្ពុជាយើងនឹងឲ្យទៅវៀតណាមកាត់កាប់អញ្ចឹងហើយយើងឃើញថាឥឡូវជីកប្រេងជីកនេះទៀតជីកប្រេងជីកនេះតោទៀតហ្នឹងគឺយើងអាចមកជាហៀងគឺកូហ៊ុននឹងឲ្យទៅវៀតណាមកាន់កាប់ទាំងស្រុងពីព្រោះអីយើងឃើញគំរូស្រាប់មានប្រេងជ្រៃជាដើមមកជាហៀងទៀតមកជាហៀងទៀតហ្នឹងគឺនៅលើកម្ពុជាប៉ុន្តែគ្រប់គ្រងដោយអាណានិគមនិយមបែបថ្មីដែលចិនគ្រប់គ្រងទាំងសេដ្ឋកិច្ចទាំងយោធាទាំងរដ្ឋបាលហ្នឹងដោយពីដើមទីខ្ញុំស្ដាប់បងដាឡេបានលើកឡើងអំពីការរបបសកលហ៊ុនឲ្យទៅ4ខេត្តដែលហៅថាតំបន់ត្រីភាគីដែលមានកម្ពុជាវៀតណាមឡាវកម្ពុជាវៀតណាមឡាវហ្នឹងគឺមានដូចជាលោកហ៊ុនសែនបានចុះហត្ថលេខាឬកិច្ចព្រមព្រៀងត្រីភាគីគឺតំបន់មុំ3ណាមានខេត្តរតនគិរីមណ្ឌលគិរីកោះចេះនិងស្ទឹងត្រែង3ខេត្តហ្នឹងទៅឲ្យគេហៅថាតំបន់រួមហ្នឹងហើយយើងដឹងហើយប្រទេសកម្ពុជាយើងទៅពេលណាហែកអញ្ចឹងហែកជាដុំអញ្ចឹងគឺនឹងបាត់បង់ជាតិសាសន៍ទៅអនាគតជាមិនខានទេអញ្ចឹងតែយើងឃើញគោលនយោបាយរបស់លោកហ៊ុនម៉ាណែតថា2050នឹងសម្រេចឲ្យបានហ្នឹងគឺសម្រេចឲ្យបានយ៉ាងហ្នឹងសម្រាប់ឲ្យបានបំរើមហិច្ឆតាជនបរទេសហ្នឹងដោយសារអីដោយសារឥឡូវឃើញជីកប្រេងជីកហ្វូណុលអញ្ចឹងមកជាហ៊ានទៅឲ្យវៀតណាមកាន់កាប់មកជាហ៊ានទៀតឲ្យរដ្ឋបាលចិនគ្រប់គ្រងទាំងយោធាទាំងសេដ្ឋកិច្ចទាំងរដ្ឋបាលស៊ីវិលដោយបងជំរឿនបានលើកឡើងមុនហ្នឹងអញ្ចឹងក៏មិនខុសដែរដោយសារ
តែយើងឃើញហើយមិនដែលរដ្ឋមន្ត្រីការបរទេសប្រទេសណាដែលហ៊ានអះអាងប្រកាសអះអាងជាសាធារណៈថាកងទ័ពយោធាចិនដែលមកឈរជើងនៅកម្ពុជាផ្ដាច់ញាការពារអាយុជីវិតរបស់តកូលណាមួយដូចជាចិនទេដែលអះអាងប្រាជ្ញាការពារអាយុជីវិតរបស់តកូលហ៊ុនអញ្ចឹងពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរបានឮបានដឹងហើយថាកម្ពុជាយើងប្រជាពលរដ្ឋខ្មែរយើងមានហានិភ័យក្នុងការបាត់បង់ឯករាជ្យភាពជាតិក្នុងការបាត់បង់សិទ្ធិសេរីភាពពេញលេញក្នុងការរស់នៅមិនខុសពីកម្ពុជាក្រោមហើយក៏មិនខុសពីជំនាន់ពលពតដូចគ្នាខ្ញុំសូមទោសដោយសារការនិយាយរបស់ខ្ញុំអាចខុសប្រធានបទតិចដោយសារខ្ញុំអ៊ីនធឺណិតហើយស្ដាប់អត់សូវបានអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសិនសូមចាអរគុណច្រើនបងដោយសារតែយើងគៀកដល់ពេលវេលាដែរអញ្ចឹងខ្ញុំសូមជូនមួយសំណួរចុងក្រោយទៅកាន់បងលីមេងផងតាន់សេវានៅល្អចាអញ្ចឹងតើបងមានអ្វីនិយាយទៅកាន់ប្រជាពលរដ្ឋខ្មែរដែលគាត់ត្រៀមនឹងរងគ្រោះដោយសារតែការជីកប្រេកជីកហ្វូណននេះដែរឬទេចាបាទគាត់កាំងទៀតអ៊ីនធឺណិតបាត់ខំថាស៊ូឲ្យតាន់អ៊ីនធឺណិតគាត់នៅដែរចាឥឡូវនេះយើងជូនសំណួរនេះទៅកាន់បងដាឡេជាសំណួរចុងក្រោយចាបាទសូមបងសួរភាសាទៀតបាទតើបងមានពាក្យពេចន៍អ្វីនិយាយទៅកាន់ប្រជាពលរដ្ឋដែលត្រៀមនឹងរងគ្រោះដែលការជីកប្រេកជីកហ្វូណននេះហើយប៉ះពាល់ទៅផលប្រយោជន៍របស់គាត់ដើម្បីឲ្យគាត់ជីកជីវព័ត៌មាននិងត្រៀមទុកឲ្យហើយចាបាទខ្ញុំចង់ផ្ដាំទៅបងប្អូនប្រជាពលរដ្ឋទាំងអស់កុំចាញ់បោករបបនេះកុំចាញ់បោកតកូលហ៊ុនហើយកុំយល់ថាការជីកប្រេកនេះគឺជាគុណសម្បត្តិរបស់ហ៊ុនម៉ាណែតបងប្អូនការជីកប្រេកនេះគឺជាការដែលហ៊ុនសែននិងហ៊ុនម៉ាណែតរៀបចំបោកប្រាស់ឲ្យប្រជាពលរដ្ឋនេះដឹងគុណអរគុណរបបហ៊ុនសែនរបបហ៊ុនម៉ាណែតទៅយកឈ្មោះប្រជាពលរដ្ឋទៅខ្ចីបំណុលចិនទៅឲ្យចិនគ្រប់គ្រងប្រជាជននេះដូច្នេះវាគ្មានអ្វីជាគុណសម្បត្តិតទៅសោះសម្រាប់មេដឹកនាំម្នាក់ដែលដឹកដៃប្រជាពលរដ្ឋបបួលប្រជាពលរដ្ឋឲ្យទៅជាពាក់លុយគេឲ្យជាពាក់បំណុលគេឲ្យគេគ្រប់គ្រងរហូតដល់ទៅ50ឆ្នាំហើយយើងទៅអរគុណគេទៀតអារឿងនេះវាជារឿងចម្លែកបាទរឿងហ្នឹងវាអត់មានអ្វីអាចមកបោកប្រាស់ប្រជាពលរដ្ឋបានទេសូមបងប្អូនកុំចាញ់បោកពីអ្នកឪកូននេះបាទគឺយកឈ្មោះយើងទៅខ្ចីលុយគេបាទហើយឲ្យយើងអរគុណគេទៀតណាបាទអាហ្នឹងបើវារឿងវាជារឿងមួយជាការបោកប្រាស់មួយនៅលើគោកដូចអ្វីដែលហ៊ុនម៉ាណែតបានបង្កើតក្រុមបោកប្រាស់ឲ្យឆោបោកប្រជាពលរដ្ឋហើយហ៊ុនម៉ាណែតចេញមុខការពារថាការពារមេមន់ណាការពារមេមន់ដើម្បីយកពងហ្នឹងហើយបាទដើម្បីយកពងប៉ុន្តែពងហ្នឹងមិនមែនយកទៅឲ្យប្រជាពលរដ្ឋទេគឺពងឲ្យតកូលហ៊ុនហ្នឹងឯងបាទហើយពួកអញ្ចឹងហើយបានជាពេលហ្នឹងអាអ្នកឆោបោកគេមិនទៅចាប់ទេទៅចាប់លោកសុនចន្ទធីដែលជាអីណាប្រធានគណៈបកកម្លាំងជាតិអីណានោះទៅវិញឲ្យគាត់អនុយាយប្រមាណម៉ាត់នៅជប៉ុនសោះទៅចាប់គាត់ទៅវិញហើយបើអាមេមន់ឆោបោកប្រជាពលរដ្ឋអស់លុយរាប់រយលានដុល្លារបែជាហ៊ុនម៉ាណែតការពារចេញមុខការពារហើយឥឡូវហ្នឹងគឺទៅរៀនទៅចាប់អ្នកប្តឹងអ្នកជន់រងគ្រោះទៅទៀតអញ្ចឹងរបបបោកប្រាស់ហ្នឹងគឺថាធ្វើអ្វីគឺបោកប្រាស់ទាំងអស់អញ្ចឹងខ្ញុំចង់ផ្ដាំផ្ញើទៅឲ្យប្រជាប្រដ្ឋទាំងអស់កុំចាញ់បោកទៅហ៊ុនកុំចូលរួមអបអរកុំចូលរួមចាញ់បោកថាការជីកប្រេកនេះគឺជាជីកប្រេកដើម្បីផលប្រយោជន៍គុណសម្បត្តិរបស់ប្រទេសជាតិរបស់កម្ពុជាយើងគឺគ្មានទេបាទគឺជាប្រេកជីករបស់ចិនហើយចិនជីកប្រេកនេះដើម្បីគម្រោងហិច្ចតារបស់ចិនប៉ុន្តែខ្មែរជាជាពាក់បំណុលចិនគឺខ្មែរជាអ្នកចេញលុយទៅវិញបងប្អូនណាយើងជាអ្នកចេញលុយប្រេកនេះមិនមែនចិនចេញលុយទេកុំច្រឡំណាបាទមិនមែនចិនជាអ្នកចេញលុយទេគឺខ្មែរជាអ្នកចេញលុយពីព្រោះគេជីកនៅលើដីយើងហើយគេគ្រប់គ្រងរហូតដល់ទៅ50ឆ្នាំ
ានេះវាអាក្រក់ជាជាងការទៅខ្ចីលុយគេយកមកជីកទៅទៀតពីព្រោះបើយើងខ្ចីលុយគេយកមកជីកប្រែកនេះជីកហើយជារបស់យើងយើងអាចរកចំណូលប្រភពពីចំណូលរបស់ប្រែកនឹងយកទៅសងគេវិញបានហើយយើងនៅក្នុងការគ្រប់គ្រងមកចាប់តាំងពីថ្ងៃជីកប្រែករហូតដល់ចាប់គឺប្រែកនឹងគឺយើងគ្រប់គ្រង 100% ប៉ុន្តែនេះគឺជាការគ្រប់គ្រងរបស់គេដល់ទៅជាង50ឆ្នាំបាទអញ្ចឹងហើយបន្តថាមិនមែនជាប្រែកជីករបស់យើងទេបាទអរគុណចាខ្ញុំសូមបន្ថែមទៅលើបងដាឡេដែលនិយាយមុននឹងបន្តិចថាជីកហើយមិនមែនជារបស់យើងទេវាជារបស់គេហើយគេគ្រប់គ្រងរហូតដល់50ឆ្នាំជាងអាហ្នឹងគឺវាជារឿងត្រឹមត្រូវបូករួមនឹងពលានយន្តហោះចាពលានយន្តហោះដែលយើងរំពឹងថានៅពេលដែលគេធ្វើថ្មីហើយចាយើងងាយស្រួលចាតាក់ទាញភ្ញៀវទេសចរមកលេងហើយងាយស្រួលបង្កើតការងារទៅដល់ប្រជាពលរដ្ឋខ្មែរក៏ប៉ុន្តែវាខុសអ្វីដែលពួកយើងគិតនៅពេលដែលធ្វើរួចសំបីតែតាក់ស៊ីខ្មែរក៏ដឹកភ្ញៀវនៅក្នុងនឹងអត់បានទៀតចាគឺចិនវាយកផ្ដាច់យកអស់តែម្ដងហើយខ្ញុំឃើញថាចំពោះប្រទេសជីហ្វូណននេះគឺដូចគ្នាបើសិនជានៅពេលដែលចិនបានកាន់កាប់ហើយចិននឹងអាចដំឡើងថ្លៃចាវាស្រួលមិនស្រួលអាចថោកជាងការឆ្លងកាត់វៀតណាមបន្តិចបន្តួចនោះទេហើយចំពោះ50ឆ្នាំជាងបងប្អូនកត់ទៅមើល50ឆ្នាំជាងពេលបីដូចយើងទទួលបានឆ្អឹងហើយគេហូបសាច់អស់អញ្ចឹងវាអត់ខុសអីពីក្នុងការខ្ចីបំណុលទេដូចដែលបងនិយាយមិញហ្នឹងបើខ្ចីបំណុលយើងជីកហើយគឺរបស់យើងហើយពេលយើងចាប់ផ្ដើមពីថ្ងៃទី1មកយើងបានលុយហ្នឹងហើយយើងអាចយកលុយហ្នឹងមកធ្វើអ្វីផ្សេងៗនៅក្នុងប្រទេសយើងបានទៀតតែនេះគឺជីកហើយគឺយើងឲ្យទៅចិនហើយអាចចិននឹងធ្វើការនៅក្នុងនោះដោយមិនឲ្យខ្មែរលុកឡំដូចនៅព្រលានហោះចឹងចាវាមិនខុសគ្នាប្រមាណទេអញ្ចឹងខ្ញុំសូមបាយសំណួរចុងក្រោយនេះទៅកាន់បងចម្រឿនវិញដែរថាតើបងមានអ្វីផ្ដាច់ផ្ដាំទៅជូនប្រជាពលរដ្ឋដែលត្រៀមនឹងរងគ្រោះដោយសារតែការជីកប្រជាហ្វូណនហើយប៉ះពាល់នៅទ្រព្យសម្បត្តិផ្សេងៗរបស់គាត់តើគាត់ត្រៀមធ្វើយ៉ាងណាចាហើយឬក៏ពីឥឡូវទៅតើគាត់គួរគិតដូចម្ដេចចាបាទអរគុណអូនលក្ខណៈចំពោះពេលវេលាយើងដល់សល់10នាទីទៀតអញ្ចឹងនៅច្រើនគួរសមដែរខ្ញុំសូមរាយរាប់អំពីការប្រជុំនេះបន្តិចបងអូនក្រឡេកមើលឲ្យបានឆ្ងាយហើយសម្លឹងឲ្យបានជ្រៅបន្តិចបាទទៅលើប្រជុំនេះដែលពួកយើងខ្ញុំលើកមកថ្ងៃនេះចាំបាច់អីត្រូវជីកប្រែកនេះទី1ដែលយើងមានទលេហើយនោះបាទតំណែងយើងអត់មានបានដឹកចេញទៅតាមច្រកវៀតណាមទេរាល់ថ្ងៃនេះមានតែវៀតណាមដឹកចូលមកប្រទេសកម្ពុជាយើងនាំផលិតផលគីមីចូលមកណាបងប្អូនជំនឿទី2ចាំបាច់អីត្រូវសម្បទានឲ្យចិនទៅដល់រហូត53ឆ្នាំចិនចំណេញអីទៅលើសម្បទានហ្នឹងតើខ្មែរដឹកមួយថ្ងៃប្រហែលកុងតឺន័រសម្រាប់ឲ្យចិនយកលុយពីខ្មែរខ្លួនឯងហ្នឹងបងប្អូនសម័យមើលបាទគិតមើលតើបងប្អូនគិតថាចិនកាន់កាប់ប្រៃជីជើងយកចំណេញពីខ្មែរនឹងអីយកហៅថាចរាចរកប៉ាល់យួនកប៉ាល់ប្រទេសម៉ាអាស៊ីរត់តាមប្រេជីឬយ៉ាងណាបងប្អូនសម័យមើលបើមកដល់គៀនស្វាយហ្នឹងអាតលេដែរយើងតលេមេគង្គរបស់យើងគៀនស្វាយតប៉ែតអស់ហ្នឹងមិនមែនដូចមុនណាបងប្អូនគេលុបពីកោះពេជ្រពីមុខវាងរហូតដល់ស្រុកគៀនស្វាយនៅសល់ប្រមាណដល់300ម៉ែត្រប៉ុណ្ណឹងសាច់តលេណាទាំងអាហ្នឹងមើលយើងមើលឲ្យជ្រៅសម្លឹងឲ្យឆ្ងាយទៅនយោបាយប្រជាភិបាលនយោបាយបោកប្រាស់សុខសាស្ត្រមកបងប្អូននយោបាយបោកប្រាស់សុខសាស្ត្រណាអាហ្នឹងបងប្អូនត្រូវមើលចឹងតើចិនចំណេញត្រង់ណាវាអត់មានឃើញថាដូចនៅប្រទេសសិង្ហបុរីមួយថ្ងៃកប៉ាល់រាប់រយគ្រឿងឆ្លងកាត់ណាគេដាក់កុងត្រូបង់លុយបង់ពន្ធមកកប៉ាល់មួយ25ដុល្លារ50ដុល្លារ100ដុល្លារចុះមួយថ្ងៃក៏ប្រទេសនៅតំបន់អាស៊ីតរកទៅណាឆ្លងកាត់ប្រទេសនឹងទាំងអស់យន្តហោះត្រូវចុះនឹងភាគច្រើនអាហ្នឹងអូខេធ្វើទៅយើងបានទៅចិនបានទៅយើងចំណេញដល់ពលរដ្ឋចំណេញដល់ការងារពលរដ្ឋប៉ុន្តែអានេះវាអត់ឃើញមានចំណេញដល់ការងារដល់ពលរដ្ឋខ្មែរទី2ចិនចាំបាច់អីត្រូវទៅកាន់កាប់53ឆ្នាំនៅទីនោះបងប្អូនស្រមៃមើលណាអានេះបងប្អូនសម្លឹងឲ្យឆ្ងាយប
បាទសម្លឹងឲ្យឆ្ងាយតែចឹងមានន័យថាយើងចង់កាត់ប្រេកនឹងឲ្យចឹងកាន់កាប់ដើម្បីការពារខែលណាមួយក្នុងនយោបាយអន្តរជាតិនយោបាយអន្តរជាតិរវាងចិននិងអាមេរិកដែលអាមេរិករត់សពថ្ងៃនេះកំពុងចាប់ដៃជាមួយប្រទេសវៀតណាមជប៉ុនកំពុងចាប់ដៃជាមួយប្រទេសវៀតណាមព្រោះបងប្អូនឃើញហើយពីមុនមកយើងឮថាប្រទេសថៃជាសេដ្ឋកិច្ចខ្ពស់ជាងគេនៅអាស៊ីឥឡូវនេះអត់ឈ្នះវៀតណាមទេបងប្អូនអត់ឈ្នះវៀតណាមទេវៀតណាមគឺផលិតសំថាទី1នៃថៃឡានប្រើអាគុយណាឡានប្រើចរន្តអតិសនីណាបាទគេគេកាយគាត់តែ4ខែដំបូងនេះវៀតណាមបាននាំអាមេរិកជិត10តោនទៅទីផ្សារអន្តរជាតិខ្មែរយើងវិញគេប្រកាសថា4ខែដំបូងនេះក្រាបគ្រឿងញៀនជិត3តោនបាទបាទក្រាបគ្រឿងញៀនបានច្រើនជាងគេណាវាប្រទេសថៃវិញគេប្រកាសថា4ខែដំបូងឆមាសទី1នេះគឺគេបាននាំទេសចរចូលប្រទេសថៃ12លាននេះនេះបងប្អូនស្រមៃមើលតើមេដឹកនាំយើងបែបហ្នឹងណាយើងគិតថាតាំងពីលោកហ៊ុនម៉ាណែតបន្តពូជទីឪមកយកអត់ឃើញអីពលរដ្ឋម្ដងបងនេះចំណេញដល់ពលរដ្ឋខ្មែរក្នុងចំណុចណាមួយសោះមកបងប្អូនអត់ទាន់ឃើញមានសោះបាទមានតែនយោបាយបោកប្រាស់ទៅអាមេរិកក្រុមហ៊ុន560គ្រឿង60ក្រុមហ៊ុនមកវិនិយោគទៅជប៉ុនក្រុមហ៊ុន74លានតែរົບមានក្រុមហ៊ុន710 20មកវិនិយោគចុងក្រោយពលរដ្ឋខ្មែរអត់បាយហូបអត់ការងារធ្វើចុងក្រោយពលរដ្ឋខ្មែរត្រូវបានមន្ត្រីរបបនេះពួកអង្គការអ្នកមានអំណាចសហការមួយក្រុមហ៊ុនចិនទៅដុតប្រជាពលរដ្ឋបាយវិបវត្តរត់ប្រាស់អាយុគ្រប់កន្លែង Sure yes yeah នេះហើយគឺជាអ្វីដែលខ្ញុំព្រួយបារម្ភចំពោះប្រទេសជាតិខ្ញុំនៅពេលខាងមុខតើពលរដ្ឋរបស់ខ្ញុំຕົកលំបាកប៉ុណ្ណាបងប្អូនយើងអត់មានឃើញចំណុចណាមួយចំណេញក្នុងការជែកជីកប្រេកនេះមកឲ្យពលរដ្ឋខ្មែរសូម្បីមកកាក់ម៉ាស៊ីនសោះបងប្អូនវាតិចណាស់បាទវាថាខ្មែរនាំបន្លែផលិតផលទៅក្រៅប្រទេសមួយថ្ងៃមួយថ្ងៃ50 60កុងតឺន័រដឹក50 60កប៉ាល់ទៅក្រឡូថាទៅខំចិត្តថាវាយឺតស្ទះវាខូចគុណភាពអីចឹងចុះប៉ុន្តែនេះវាអត់ឃើញអត់ឃើញឃើញតែយួនដឹកត្រីដឹកសាច់ជ្រូកដឹករបស់ខូចគុណភាពដឹកប្រហិតចាប់រាល់ថ្ងៃណាដឹកចាប់រាល់ថ្ងៃនឹងហើយដែលយើងគិតថាជានយោបាយជាផុតហើយដល់ពេលយើងនិយាយទៅលោកប្រធានសំរងស៊ីមានភាសាសរសេរសំណេរយោងទៅគេថាសំរងស៊ីនឹងកាន់ជើងយួនការពិតណាកាន់ជើងយួនឲ្យប្រកបរាល់ថ្ងៃបងប្អូនជួយពិចារណាមើលស្ទូបយួនទូទាំងប្រទេសនឹងតើសំរងស៊ីអនុញ្ញាតធ្វើណាបំឆាត់អនុញ្ញាតធ្វើណាពលរដ្ឋយួននៅប្រទេសកម្ពុជារាប់លានអ្នកហ្នឹងសំរងស៊ីអនុញ្ញាតឲ្យរស់នៅអត់ទេបងប្អូនគឺគណៈបកជាជនជាគណៈបកយួនស្រេចការលើកបន្ទប់របស់គណៈបកជាជនគឺយួនឲ្យដឹកនាំប្រទេសកម្ពុជាស្រេចចាំចំណុចទាំងអស់នេះបងប្អូនកុំសង្ស័យមកលើលោកធានសំស៊ីតាមការញុះញង់របស់សពថ្ងៃនេះបងប្អូនឃើញហើយអ្នកដែលស្នេហាចិត្តពិតប្រកបបើជាប់គុកដល់សពថ្ងៃនេះអត់ដោះលែងមានតែចាប់ថែមណាតែផ្ទុយទៅវិញការដឹកនាំសពថ្ងៃបងប្អូនឃើញហើយញាក់ទៅព្រៃឈើរលាយញាក់ទៅមើលបង់ទលេប្រែកសមុទ្រត្រូវបាគេលុបញាក់ទៅមើលគេស្រាវជ្រាវ40ឆ្នាំទៀតស្រាវជ្រាវរ៉ាគឺរលាយហើយមកក្នុងកម្ពុជាពលរដ្ឋដល់មកនេះបន្ទាត់ក្រៃក្រវាអាក្រក់ទៅវាក្រទៅក្រទៅមេដឹកនាំខ្លាចជាមេក៏ខ្វក់បំផុតនៅក្នុង12ប្រទេសតើកម្ពុជាស្ដល់អ្វីសពថ្ងៃក្រៅពីឈ្មោះអាសោចការដឹកនាំរបបតកោហ៊ុននេះបាទខ្ញុំសូមបញ្ជាក់សូមអរគុណច្រើនបាទ
ចាអរគុណចំពោះការលើកឡើងរបស់បងចម្រឿនបច្ចិត្រមត្រៃណាកម្ពុជារបស់យើងគឺកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់មែនទែនតាំងពីលោកហ៊ុនម៉ាណែតឡើងកាន់តំណែងមកយើងឃើញថាគ្រប់វិស័យតែម្ដងគឺថាធ្លាក់ចុះអនថយមែនទែនរហូតដល់ឥឡូវគឺយើងឃើញថារដ្ឋសម្បិតតែរដ្ឋក៏ប្រកាសថាខ្សែធនដែរហើយគម្រោងមួយចំនួននៅតាមខេត្តតាមតំបន់តាមក្រុងក៏ត្រូវបានផ្អាកក្នុងការអភិវឌ្ឍដែរចាហើយអញ្ចឹងវាគឺជាហានិភ័យមួយសម្រាប់ប្រជាពលរដ្ឋខ្មែរដែលជឿទុកចិត្តទៅលើការឃោសនារបស់លោកហ៊ុនម៉ាណែតដែលអះអាងថានៅឆ្នាំ2050ពួកយើងនឹងខ្លាចជាអ្នកមានក៏ប៉ុន្តែមុននឹងឈានទៅរកនឹងភាពខ្លាចជាអ្នកមានសូមឲ្យដោះស្រាយអំពីបញ្ហានៅនឹងមុខសិនចាពីព្រោះថាប្រជាពលរដ្ឋយើងកំពុងតែរងគ្រោះក្នុងការចាញ់បោកនៅឯដំអុកញ៉ាចាចាញ់បោកម្ចាស់បូរីអីជាច្រើនមែនទែនមិនឃើញថាមានចំណាត់ការអ្វីសោះយើងលើកឧទាហរណ៍ដូចជាករណីលេងចាណាអញ្ចឹងលុយច្រើនមែនទែនរហូតដល់600លានដុល្លារក៏ប៉ុន្តែរឿងក្តីនេះគឺឃើញថាស្ងាត់ជ្រាបដល់ពេលមកចាប់គឺចាប់អ្នកប្រជាធិបតេយ្យចាចាប់លោកសុនចន្ទធីដែលគ្រាន់តែនិយាយរឿងការចែកបានក្រីក្រចាមិនស្មើភាពគ្នាការពិតរឿងចែកបានក្រីក្រនេះគឺជារឿងមួយដែលប្រជាពលរដ្ឋក៏ដឹងច្បាស់ណាស់ថានៅក្នុងប្រទេសកម្ពុជារបស់យើងលំអៀងសូម្បីតែ